រឿងសំខាន់ចំពោះមុខបំផុតនោះគឺយើងត្រូវចេះពង្រឹងជំហរខ្លួនឯងនិងបុគ្គលិកឲ្យកាន់តែរឹងមាំដោយចាប់តាំងពីការឈានមួយជំហានម្ដងមួយជំហានម្ដងនៅត្រង់ចំណុចនេះខ្ញុំចង់និយាយថាជំហានដំបូងគឺយើងត្រូវធ្វើខ្លួនឲ្យក្លាយជាបុគ្គលដែលមានគុណភាពបន្ទាប់មកអភិវឌ្ឍបុគ្គលិកយើងឲ្យកាន់តែមានគុណភាពហើយនៅពេលជាមួយគ្នានោះស្ថាប័នទាំងមូលរបស់យើងនឹងមានគុណភាពទៅតាមនោះដែរបាននិយាយពីរឿងគុណភាពខ្ញុំតែងក្រើនរំលឹកបុគ្គលិកខ្ញុំជ្រើសរើសថាដើម្បីធ្វើខ្លួនជាបុគ្គលប្រកបដោយគុណភាពនឹងជោគជ័យក្នុងអាជីវកម្មការងាររបស់ខ្លួននោះអ្នកត្រូវជ្រើសរើសការងារណាដែលអ្នកស្រឡាញ់ដែលអ្នកចូលចិត្តនិងមានចំណេះដឹងជំនាញនិងបទពិសោធន៍ហើយអ្នកត្រូវធ្វើការងារនោះឲ្យលះមុខមាត់តស៊ូអត់ធ្មត់នោះការងាររបស់អ្នកនឹងទទួលបានជោគជ័យនិងកម្របរាជ័យណាស់មានន័យថានៅពេលដែលអ្នកធ្វើអ្វីដែលខ្លួនអ្នកស្រឡាញ់ដែលខ្លួនអ្នកចូលចិត្តនឹងមានចំណេះដឹងមានអ៊ីសាំងហើយច្បាស់លាស់ពិតប្រាកដអ្នកកម្របរាជ័យណាស់បើអ្នកធ្វើអ្វីមួយដែលអ្នកមានចំណេះដឹងជ្រៅជ្រះមានភាពចាស់ទុំមានបទពិសោធន៍បករួមនឹងអកប្បកិរិយាល្អថាទៀតខ្ញុំអាចនិយាយបានថាអ្នកនឹងជោគជ័យជាក់ជាមិនខានចំពោះខ្ញុំជាអ្នកវិនិយោគលើវិស័យអប់រំបាននិយាយពីគុណភាពនោះគឺមានច្រើនចំណុចណាស់ឧទាហរណ៍ថាខ្ញុំគិតទៅលើគុណភាពនៃអគារសិក្សាទីចុះអញ្ចឹងយើងត្រូវសួរថាតើសំណង់អគារសិក្សារបស់យើងមានគុណភាពស្របតាមស្តង់ដារកម្រិតណាដែរហើយបន្ទាប់មកការរៀបសូត្រគ្រប់គ្រាន់មានស្មើម៉ាត់នឹងចំនួនសិស្សដែរឬទេបើមានគ្រប់ហើយតើបន្ទប់នោះមានផាសុកភាពដូចម្ដេចដែរមួយវិញទៀតបាននិយាយពីគុណភាពតើគ្រូមានគ្រប់គ្រាន់ហើយឬនៅតើគ្រូទាំងនោះមានចំណេះដឹងនិងគ្រូកសោក្នុងការបង្រៀនច្បាស់លាស់កម្រិតណាហើយការបង្រៀនទៀតសោតតើគាត់យកចិត្តទុកដាក់និងមកចតចំពោះដែរតើឬទេពិសេសជាងនេះទៅទៀតយើងត្រូវដឹងថាស្ថាប័នអប់រំរបស់យើងមានស្តង់ដារកម្រិតណាចូលការប្រើប្រាស់ពាក្យសម្ដីអាកប្បកិរិយានិងការរៀបចំខ្លួនរបស់បុគ្គលផ្នែកលោកគ្រូអ្នកគ្រូតើសមស្របទៅនឹងក្រមសីលធម៌នៃជំនាញវិជ្ជាជីវៈរបស់គាត់ឬទេក្រៅពីចំណុចនេះមានចំណុចមួយទៀតដែរក្នុងនាមជាស្ថាប័នអប់រំគួរយកចិត្តទុកដាក់នោះគឺកម្មវិធីសិក្សានិងគុណភាពនៃកម្មវិធីសិក្សាថាតើសមស្របតាមបទដ្ឋាននៃគោលការណ៍អប់រំជាតិ
និងកម្មវិធីសិក្សារបស់ក្រសួងដែរឬទេចំណុចមួយទៀតគឺការប្រមាណមើលពីអនាគតនៃសមិទ្ធផលដែលយើងបណ្ដុះបណ្ដាលបានថាតើថ្ងៃក្រោយបន្ទាប់ពីពួកគេបញ្ចប់ពីការសិក្សានៅស្ថាប័នរបស់យើងទៅតើគេអាចយកចំណេះដឹងទៅបន្តការសិក្សានៅថ្នាក់បន្តឬអាចយកទៅប្រកួតប្រជែងជាមួយនៅទីផ្សារការងារទាំងក្រុមជាតិនិងអន្តរជាតិបានដែរទេទាំងនេះជាឧទាហរណ៍មួយចំនួនក្នុងចំណោមឧទាហរណ៍ដូចទៀតតាមពីគុណភាពដែលខ្ញុំនៅស្ថាប័នខ្ញុំតែងតែប្រតិបត្តិជាប្រចាំរដូវទោះបីនេះជាបទពិសោធន៍ដែលខ្ញុំលើកឧទាហរណ៍ពីស្ថាប័នអប់រំរបស់ខ្ញុំក្តីក៏ប៉ុន្តែនៅក្នុងស្ថាប័នដតៃទៀតឬការប្រកបអាជីវកម្មផ្សេងៗក៏អ្នកគូតែគិតគូពីចំណុចទាំងឡាយដែលខ្ញុំបានរៀបរាប់ខាងលើនឹងតាមលំនាំនិងសភាពជាក់ស្ដែងនៃស្ថាប័នខ្លួនខ្ញុំជឿជាក់ថាយើងពិតជាបានដឹងនិងនិយាយយ៉ាងរត់មាត់ទៅហើយចំពោះអ្វីទៅដែលហៅថាគុណភាពនោះប៉ុន្តែចំណុចដែលសំខាន់គឺស្ថិតនៅលើសមត្ថភាពអនុវត្តរបស់យើងតែប៉ុណ្ណោះដែលអ្នកចំនួនជោគជ័យធ្វើអ្វីក៏ដោយត្រូវមានអត្តសញ្ញាណពិសេសផ្ទាល់ខ្លួនច្បាស់និងផ្ដោតជាសំខាន់ទៅលើគុណភាពទំនាក់ទំនងឬសេវាកម្មរបស់ខ្លួនហើយអ្វីដែលសំខាន់គួរតែគំធ្វើប្រហែលក្នុងការធ្វើអាជីវកម្មនោះគឺយកចិត្តទុកដាក់ទៅលើធនធានមនុស្សភាគីពាក់ព័ន្ធនានាកត្តាពាក់ព័ន្ធវិស័យពាក់ព័ន្ធរួមទាំងស្ថានភាពក្នុងនិងការស្ថាបនាផងដែរ